អស់ហើយទុកកើតមានគ្រប់ពេលដែលយើងដឹកឃើញហេតុអីបានទុកនឹងវាកើតគ្រប់ពេលថាមកពីយើងស្រឡាញ់បាទហេតុអីបានត្រូវស្រឡាញ់ថាមកពីយើងប្រកាន់មន់ថាជាឪពុករបស់យើងបាទបើយើងមិនប្រកាន់ថាជាឪពុករបស់យើងម្លេះសំទឹកភ្នែកវាអត់ហូរទុកវាអត់មានទេមែនទេចាឧទាហរណ៍តអ្នកដតីស្លាប់ក្បែរផ្ទះយើងដែលយើងអត់ប្រកាន់ថាអ្នកនឹងជាម្ដាយយើងអ្នកនឹងជាឪពុកយើងអ្នកនោះជាជីតាយើងអ្នកនោះជាជីដូនរបស់យើងអ្នកនោះជាបងយើងឬអ្នកនោះជាកូនយើងឬជាប្ដីយើងឬជាប្រពន្ធយើងដែលយើងអត់ប្រកាន់សោះទោះបីជាអ្នកនោះផ្ទះជាប់លបងជាមួយយើងក៏ដោយឬក៏នៅផ្ទះជាមួយគ្នាក៏ដោយប៉ុន្តែអត់ត្រូវសាច់ញាតិគ្នាសោះបាទណាមិនតំណាក់តំណងអីគ្នាសោះនៅក្បែរភូមិផងរបងជាមួយចិត្តគ្នាឃើញមុខព្រឹកល្ងាចក៏ដោយបើអ្នកនោះស្លាប់យើងអត់ប្រកាន់អ្នកនោះមិនមែនត្រូវជាញាតិយើងដែលយើងមិនប្រកាន់ថាជាកូនយើងជាម្ដាយយើងជាឪពុកយើងបើមិនហួងហែងអ្នកនោះមិនប្រកាន់មាំអ្នកនោះថាជាញាតិថាជាបងជាប្អូនជាសាច់ជាមិត្តជាភក្តិជាមរិយជាខ្លៅម្លេះសំទឹកភ្នែកយើងអត់ស្រក់ទេមែនទេទឹកភ្នែកយើងអត់ហូរទេទុករបស់យើងក៏អត់មានជាមួយបុគ្គលនឹងដែរចង់គេស្លាប់ក៏យើងអត់ខ្វល់មកប្រហេតអីមកពីយើងអត់ប្រកាន់ថានឹងជាម្ដាយយើងផងអ្នកនឹងជាឪពុកយើងផងជាបងយើងផងជាប្អូនយើងផងជាកូនយើងផងជាចៅយើងផងអត់ត្រូវជាអ្វីនឹងយើងណាមកឡោះហើយទុកយើងអត់ចាំបាច់កើតទេប៉ុន្តែលោកឪពុកថ្ងៃនេះទុកគឺកើតមានមកពីអីទឹងដៅសំខាន់ថាមកពីយើងប្រកាន់មន់តើគាត់ជាឪពុករបស់យើងមកឡោះហើយទុកនៅតែមានអត្រង់នឹងថ្មបច្ចៈខាងដើមចូលដល់ចំណុចនេះគឺចង់បច្ចៈទឹះដៅសំខាន់ថាបើសិនជាយើងចង់កាត់សេចក្តីទុកណាមិនចង់ជួបសេចក្តីទុកនឹងតទៅទៀតឬក៏បើយើងបានជាជួបហើយឥឡូវនេះយើងក៏ជួបហើយអូណាព្រោះយើងកើតក្នុងវត្តដាក់នេះណាជាមួយគាត់មានរូបមានសាច់មានឈាមទៅហើយយើងត្រូវតកើតទុកប៉ុន្តែយើងប្រឈមមុខនឹងទុកនឹងយ៉ាងម៉េចដើម្បីកុំឲ្យសេចក្តីទុកនឹងវាមានកាន់តែខ្លាំងអូដកសេចក្តីប្រកាន់មមដោយថ្មបច្ចៈមិញហ្នឹងបងយើងដកសេចក្តីប្រកាន់មមតអូលោកឪពុកណាគាត់ជាឪពុករបស់ខ្ញុំក្នុងជាតិនេះណាគាត់ជាម្ដាយខ្ញុំក្នុងជាតិនេះគាត់ជាជីតាខ្ញុំក្នុងជាតិនេះខ្ញុំបានជួបលោកឪពុកជួបជីតាក្នុងជាតិនេះណាតែលោកឪពុកទៅគឺគ្មានបានលាខ្ញុំសោះណាគាត់អត់ទៅអត់មានប្រកាន់មមថាកូនគាត់សោះគាត់ទៅតែគាត់ម្នាក់គាត់ទៅម៉ោងណាពេលណាកូននេះក៏អត់ដឹងផងក៏ចៅនេះអត់ដឹងផងយ៉ាងណាគាត់ទៅតែគាត់មកក៏មកតែគាត់ខ្ញុំមកតែខ្ញុំទៅតែខ្ញុំដូចគ្នាយើងមកតែម្នាក់យើងខ្លួនមួយដូចគ្នាទៅវិញក៏ទៅតែម្នាក់យើងបច្ចុប្បន្ននេះយើងជាកូនគាត់ជាឪពុកយើងណាគាត់ស្លាប់ពីបច្ចុប្បន្ននេះគាត់មកម្នាក់គាត់ហើយគាត់ស្លាប់ទៅវិញម្នាក់គាត់ហើយគាត់ទៅកើតកន្លែងផ្សេងទៅជាឪពុករបស់គេអ្នកផ្សេងទៀតទៅជាជីតារបស់គេផ្សេងទៀតណាយើងកើតជាកូនគាត់ក្នុងឥឡូវនេះដល់តែយើងស្លាប់ពីឥឡូវហ្នឹងទៅជាតិមុខទៀតយើងទៅកើតជាកូនអ្នកដតីទៀតជាឪពុករបស់អ្នកដតីជាម្ដាយរបស់អ្នកដតីទៀតកាលណាយើងពិចារណានៅក្នុងវត្តដាក់ថាវិវលចុះវិលឡើងអន្ទុលទៅហើយនៅមកគ្មានទីដាក់ទីបញ្ចប់គ្មានអ្វីដែលយើងត្រូវប្រកាន់ហួងហែងមមថាជាយើងថាជាគេណាកាលដែលយើងពិចារណាដូច្នេះទុកអត់សូវមានទេប៉ិនមកពិសតលោកទាំងអស់មិនបានពិចារណាដល់ហ្នឹងណាម្លោះហើយបានជាយើងចេះតែកើតទុកណាអ្នកខ្លះកើតទុកយំសោកខ្សឹកខ្សួលអួលអបាយមិនបានសម្រានមិនលុកស្គមរីងរៃបងដោយសារគាត់មិនទាន់បានគិតពិចារណាដល់សមញ្ញលក្ខណៈធរអនិច្ចំទុកខាងអនត្តាមិនទៀងជាទុកនឹងមិនមែនជាយើងមិនមែនជាគេឲ្យកំណត់ដឹងថាមិនមែនយើងមិនមែនគេណាគ្រាន់តែជាសត្វជាបុគ្គលមិនយើងមិនគេមកដោយសារធាត4ទៅវិញក៏ទៅដោយធាត4ណាគុំឡើងដោយធាត4ត្រឡប់ទៅវិញក៏ទៅដោយធាត4នឹងដែរបតវៃអបោតេជោវេយោណាអញ្ចឹងយើងគប្បីគិតត្រេះរិះពិចារណាដែលគេថា3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់2ដើរតាមធ្លាប់លើពាក្យហ្នឹងណា3ក្នុងខ្លួនហ្នឹងបានដល់អីខ្លះ3ក្នុងខ្លួនហ្នឹងគឺអនិច្ចំទុក្ខំអនត្តា
4ក្នុងសាច់នឹងគឺបតវ័យអបោតេជោវិយោបណាធាតទាំងឡាយ4នេះណា4ក្នុងសាច់អាមួយកាត់ផ្ដាច់នោះបានដល់អីគឺសេចក្តីស្លាប់ពីរដើរតាមនោះស្អីពីរដើរតាមបកុសលមួយអកុសលមួយណានឹងអា3ក្នុងខ្លួនអនិច្ចំទុក្ខំអនត្តាធម៌ទាំងឡាយ3យ៉ាងនេះបសត្វលោកទាំងអស់មានដូចគ្នាទាំងអស់ញោមក៏មានធម៌3នឹងអាត្មាក៏មានធម៌3នឹងញាតញោមដតីទៀតក៏មានធម៌3នឹងមានធម៌3នឹងដូចគ្នាទាំងអស់សម្មញ្ញលក្ខណៈធម៌ធម៌ជាមរតករបស់យើងគ្រប់គ្នាបកើតមកមានអនិច្ចំមួយបាត់អត់ទៀងកាលណាកើតមកអត់ទៀងសោះបជួនកាលកើតមកមិនទាន់បានដកដង្ហើមផងដាច់ខ្យល់ទៅវិញបាត់បងនឹងបានគេថាអត់ទៀងជួនកាលកើតមកធំកំមកំឡោះម៉ែឪពុកពេញស្រឡាញ់8 9ដល់10គេតឹមចូលទៅដឹងអត់ទាន់បានការផងដាច់ខ្យល់បាត់ណាជួនកាលតឹមមកកូនបានមួយដាច់ខ្យល់បាត់ជួនកាលកូនកំមកំឡោះហើយអាយុ30 40អត់ទាន់បានការកូនផងស្លាប់ទៅវិញបាត់ណាអាត្រង់ដែលថាទៅគ្រប់ពេលគ្រប់វេលាអត់មានកំណត់ម៉ោងខែពេលណាថ្ងៃណាសោះត្រង់ហ្នឹងព្រះលោកសំដែងតអនិច្ចំនាមរូបាំងអនិច្ចំនាមនឹងរូបអត់ទៀងយើងក៏អត់ទៀងគេក៏អត់ទៀងបងអត់ទៀងតតកំណត់ពេលវេលាថ្ងៃខែឆ្នាំថ្ងៃណាម៉ោងណាហើយធរនឹងមានដូចគ្នាទាំងអស់3ក្នុងខ្លួននឹងទី1អនិច្ចំអត់ទៀងនឹងអត់ទៀងដូចតែគ្នាញោមក៏មិនទៀងអាត្មាក៏អត់ទៀងអត់មានថាអ្នកទេសនេះកំណត់ខ្លួនឯងតម៉ោងណាពេលណាបានទេបងប៉ណ្ណឥឡូវនេះសម័យវាទំនើបអាចកំណត់បានមិនបានថាអញ្ចឹងឧទាហរណ៍តអាត្មាចង់សកុតខែក្រោយបងអញ្ចឹងប្រាប់ពេទ្យខែក្រោយដាក់ឆ្នាំមកដល់ខែហ្នឹងគឺត្រូវតែសកុតដែរគេដាក់ឲ្យសកុតបានអត់ទាន់ទេប៉ុន្តែដាក់ថ្នាំហ្នឹងក៏មិនមែនទៀងទាត់ទៅទៀតណាញោមបងណាដាក់ថ្នាំទៅជួនកាលវាកំណត់ថាម៉ោងប៉ុណ្ណេះស្លាប់ប៉ុន្តែវាលើសបន្តិចឬខ្វះបន្តិចវាមិនមែនប្រកាសថាម៉ោងប៉ុណ្ណឹងប៉ិតតែស្លាប់ហ្នឹងមែនទេអូអាប៉ុណ្ណឹងហើយនៅតែមិនទៀងទៀតណាត្រង់ហ្នឹងដែលព្រះលោកសំដែងថាធរទី1ហ្នឹងវាមានក្នុងខ្លួនយើងគ្រប់គ្នានាមរូបាំងអនិច្ចំនាមនឹងរូបអត់ទៀងអូទី2នាមរូបាំងទុក្ខំ3ក្នុងខ្លួននាមរូបាំងទុក្ខំណាអនិច្ចំទុក្ខំអនត្តានាមរូបាំងទុក្ខំនាមនឹងរូបនេះមិនត្រឹមតែមិនទៀងទេនៅវាថែមទាំងប្រជុំទៅដោយសេចក្តីទុក្ខទៀតមាននាមមានរូបមកហើយគិតថាបានសេចក្តីសុខណាសត្វលោកទាំងអស់ប្រាថ្នាចង់បានរូបដូចគុណអើយទៅបន់បួងសួងសច្ចាប្រាថ្នាគ្រប់វត្តអារាមសូមឲ្យខ្ញុំព្រះអង្គជាតិមុខកុំឲ្យមានទុក្ខដំបូងឡើយថាអញ្ចឹងព្រោះដុតធូបព្រះអង្គហើយព្រះអង្គសូមកុំឲ្យមានទុក្ខវត្តឡើងសូមកុំឲ្យមានទុក្ខមែនទេណាសាធុប្របីឲ្យកុំឲ្យមានຕົកប៉ាន់ដល់ក្រោយពេលអាសុំកុំឲ្យមានຕົកមកបើកើតជាតិណាណាបើកើតជាតិណាណាបាត់បើកើតជាតិណាណាសុំឲ្យបានរូបល្អសុំឲ្យបានកូនល្អសុំឲ្យបានប្តីល្អសុំឲ្យមានទ្រព្យបងណាអាកើតជាតិណាណាហ្នឹងសុំឲ្យកើតទៀតហ្នឹងអាហ្នឹងឲ្យຕົកតើនេះយាយប៉ាន់ដល់ដបងឡើយសុំកុំឲ្យមានຕົកដូចត្រឡប់ត្រឡិនណ៎មិនទេញោមបងណាសុំកុំឲ្យមានຕົកប៉ាន់ដល់សុំកើតជាតិណាណាណាបើសុំកុំឲ្យមានទុក្ខវាកុំឲ្យមានជាតិជារៀបជាធិមរណៈហ្នឹងបើតោះលើយើងប្រព្រឹត្តព្រហ្មចរិយាធម៌កើតជាតិណាណាសុំមកជួបប្រពុតប្រធមប្រសង់បានសាងភ្នូបួសជាបព្វជិតក្នុងព្រះសាសនាដើម្បីប្រព្រឹត្តព្រហ្មចរិយាធម៌ណាសុំឲ្យដើរត្រង់ទៅតាមផ្លូវទាំង8នៃអរិយមគ្គទាំង8ឬអដ្ឋង្គិកមគ្គទាំង8មានទានមានសីលមានភាវនាដើរតាមផ្លូវទាំង8នេះសូមឲ្យកើតជាតិណាណាមានបញ្ញាចក្ខុមុំមុតក្នុងអរិយសច្ចធម៌មិនកើតជាតិណាណាសុំឲ្យបានរូបល្អបានប្តីល្អទេណាបើប្រាថ្នាថាសុំឲ្យកើតជាតិណាណាទៅវាត្រូវហើយពីព្រោះយើងជាបឋជនដល់ហើយបើតោះកើតទៀតបានសន្សំឧបនិស្ស័យទៅមុខកើតបើអត់បានសម្បត្តិមនុស្សនេះទេចង់ទៅនិព្វានក៏អត់កើតដែរមិនបានថាអញ្ចឹងពីព្រោះមនុស្សស័កសម្បត្តិតឹងចៈសម្បត្តិមនុស្សដែលបានមកមនុស្សហ្នឹងក៏វាចេញពីមនុស្សហ្នឹងមកទេវៈស័កសម្បត្តិតឹងចៈអ្នកទៅទេវលោកនោះក៏សន្សំឧបនិស្ស័យពីមនុស្សហ្នឹងទៅបានទៅទេវលោក
នពៀនណាំងស័កសੰបត្តិងចាក់សម្បត្តិពូលគឺព្រះនពៀនដោយព្រះអីព្រះអង្គមិនត្រាស់នៅប្រអិនណាបងណាព្រះអង្គត្រាស់នៅមនុស្សនេះអញ្ចឹងយើងរក្សាសម្បត្តិមនុស្សនេះសុំឲ្យកើតជាមនុស្សនឹងប្របីហើយប៉ាន់កុំកុំសុំឲ្យកើតជាមនុស្សសុំមានរូបល្អសុំមានទ្រព្យសុំបានប្រីល្អសុំបានកូនល្អអានឹងចំណងបើយើងប្រាថ្នាតសូមឲ្យកើតជាតិណាណាតន់ប្រពុតតន់ប្រថតន់ប្រសងមានបញ្ញាចាក់ធ្លុះមុខមុតរយល់ត្រូវក្នុងអរិយសច្ចៈធម៌មានសមាទិដ្ឋិយល់ឃើញត្រូវបើបានគោរពបដិបត្តិប្រតិបត្តិប្រព្រឹត្តព្រហ្មចរិយធម៌មានទានមានសីលមានភាវនាក្នុងខ្លួនឲ្យមានបញ្ញាសមាទិដ្ឋិដើរតាមកន្លងនៃអរិយមគ្គទាំង8ឲ្យឆាប់ដាក់ដល់ទីឋានបរមសុខសុខគោលគឺព្រះនិព្វានអេកន្តបរមសុខសុខមានតែមួយអត់មានអីលីឡំណាអានឹងបានយើងប្រាថ្នាត្រូវប៉ិនបើប្រាថ្នាកើតទៀតសុំបានរូបល្អបានប្រីល្អនឹងហើយជាចំណងនៃសេចក្តីទុកមែនទេប្រាថ្នារូបល្អអាល្អនឹងវាគូនឹងអីបានល្អមកហើយគូនឹងអីគូនឹងអាក្រក់ប្រាថ្នាក្មេងម្ដងទៀតអាក្មេងនឹងវាគូនឹងអីគូនឹងចាស់ប្រាថ្នាបានប្រីល្អជួបនឹងប្រីល្អបានជួបហើយវាគូនឹងអីព្រាត់ប្រាស់ឃើញទេណាតែជួបជុំវាគូតែនឹងព្រាត់ប្រាស់ប្រាថ្នារូបល្អវាគូតែនឹងអាក្រក់ទៅវិញប្រាថ្នាក្មេងម្ដងទៀតវាគូតែនឹងចាស់ទៅវិញអញ្ចឹងយើងកុំប្រាថ្នាអញ្ចឹងប្រាថ្នាឲ្យតន់ប្រពុតតន់ប្រថតន់ប្រសងប្រាថ្នាឲ្យមានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវក្នុងធម៌បានប្រព្រឹត្តព្រហ្មចរិយធម៌ឆាប់ដាក់ដល់ទីឋានបរមសុខសុខពលកព្រះនិព្វានព្រះគ្រប់ជាតិព្រះអង្គប្រាថ្នាតែអញ្ចឹងឃើញប្រាថ្នាសំខាន់គឺមានបញ្ញាសមាទិដ្ឋិយល់ឃើញតែផ្លូវត្រូវកុំឲ្យយល់ឃើញផ្លូវខុសណាឲ្យយល់តែផ្លូវត្រូវតែផ្លូវត្រូវវាឆាប់ណាដើរទៅតែផ្លូវត្រូវណាតរអេកន្តបរមសុខទឹកដៅតែមួយតរអេកន្តបរមសុខសុខអត់មានអីលីឡំបើសុខក្នុងលោកសន្និវាសនេះសុខដូចយើងរាល់ថ្ងៃនេះមិនបានអាត្មាថានាមរូបังទុកខាំងមិនមែនអាត្មាអ្នកថាទេព្រះលោកសំដែងក៏នាមនិងរូបនឹងប្រជុំតែដោយទុកបណិស័តលោកទាំងអស់អត់មានពិចារបានមានបញ្ញាពិចារណាថារូបយើងនឹងសត្វតែប្រជុំតែដោយទុកយើងអត់ដែរពិចារណាទេយើងដឹងតថាបានកើតមកហើយមានទ្រព្យសម្បត្តិមានរូបល្អបានប្តីល្អយើងថាសុខណោសាធុបើបានប្តីល្អបានកូនល្អមានទ្រព្យហើយរឿងអីមិនសុខប៉ន្តែសុខនឹងសុខតែមួយខណៈមួយខណៈចិត្តទេណាវាអត់សុខជានិច្ចជានិរន្តរ៍រក្សាសេចក្តីសុខនឹងអត់បានរហូតដូចឧទាហរណ៍ថ្ងៃហ្នឹងអញ្ចឹងបងស្រឡាញ់គ្នាណាស់ល្អក្លើណាស់ស្រឡាញ់លោកឪពុកណាស់ស្រឡាញ់ជីតាណាស់ណាប្រពន្ធស្រឡាញ់ប្តីណាស់ពងតែស្រឡាញ់ស្រឡាញ់ហ៎យើងមានបាយហូបមានផ្ទះនៅមានកូនជាទីស្រឡាញ់គ្រប់គ្រាន់ហើយយើងថាអត់ជួបទុកទេប៉ិនដល់តែព្រាត់ដូចទៅថ្ងៃហ្នឹងត្រុកទុកត្រូវតែមានបើមិនមានសេចក្តីទុកក្នុងសង្គមក្រុមគ្រួសារឆ្លោះតោះតែងខ្វាយកំណត់ជេរបចោតដូចខ្មែរចណែនប្រចាំឈ្នាននេះគ្នាក៏ទុកគឺការព្រាត់ប្រាស់ហ្នឹងត្រូវតែមានអត់មានរឿងអត់ត្រូវជួបទុកទេណានេះយើងនិយាយចំក្រោយកុំថាឡើយដល់ទុកព្រាត់ប្រាស់ថ្ងៃហ្នឹងកើតទុកសំបីតែបានប្តីល្អហើយប្តីនឹងឈឺធ្ងន់មិនដែលផ្ដាល់ទុកអីទេប៉ុន្តែដល់តែគាត់ឈឺយើងស្រឡាញ់គាត់កាន់តែខ្លាំងទុកក៏វាមានកាន់តែខ្លាំងមែនទេណាព្រោះគ្មានអ្នកណាម្នាក់កើតមកអត់ឈឺទេមែនទេយាយណាដោយហើយទៅក៏កោខ្យល់10 20សាដែរមកជីវិតហ្នឹងវាឲ្យអត់សោះគឺអត់មានទេទោះបីមិនមានជំងឺធ្ងន់ក៏តែត្រូវឈឺនេះឈឺនោះណាចុកនេះចុកនោះជារឿងធម្មតាអាហ្នឹងហើយទុកឬមួយក៏មិនឈឺក៏ដោយមិនស្លាប់ក៏ដោយមិនតាន់និយាយដល់ស្លាប់ទេបើឈឺក៏កុំនិយាយរឿងឈឺអាឆ្លោះគ្នាក៏កុំនិយាយឆ្លោះគ្នាគ្រាន់តែចិត្តយើងនេះប្រាថ្នាចង់បានឡានជិះឬក៏ប្រាថ្នាចង់បានវិឡានៅឬក៏ប្រាថ្នាចង់បានមេគោមួយក៏ប្រកាសពូជបើព្រោះដល់តែចង់បានមេគោហ្នឹងហើយវាអត់បានដូចចិត្តនោះណាកើតទុកទេយាយកើតអត់គាត់តែចង់សោះចង់បាននោះក៏ចង់បានមេគោនឹងຕົកគាត់កាត់ពូជប្រាំងនឹងណាដល់វាអត់បានដូចចិត្តប្រាំងនឹងវាអត់បានកើតຕົកមែនទេគាត់តែប្រាថ្នាចង់បានរបស់អ្វីមួយហើយយើងអត់បាននឹងក៏កើតຕົកដោយសារអីដោយសាររូប
កុំថាដល់ប្រាថ្នាមេគូទៀតកុំថាដល់ឲ្យស្លាប់កុំថាដល់ឲ្យឈឺកុំថាដល់ឲ្យឆ្លោះគ្នាបានកើតទុកទៀតសំបីតើយើងនៅសុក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 នេះនៅសុកសុកហ្នឹងកាន់តែស្វែងក៏ឯងវាធ្លាប់អាលងស្រាប់ដល់ឥឡូវនេះវាមិនដឹងប្រមាណពាន់ភ្នត់ក៏ឯងវាកើតຕົកអាភ្នែកនេះធ្លាប់តែមើលច្បាស់ចែឥឡូវមើលចៅលែងដឹងចៅពីមុនមកមើលចៅដើរដៃមួយគីឡូក៏ដឹងតែចៅឥឡូវចៅមកដល់ក្បែរតាជីកហើយប្រាប់យាយយាយអើអាណាវិញអញដូចស្ដាប់មិនសូវបានតាជីកក៏លែងលឺភ្នែកក៏មើលលែងឃើញមែនទេយាយមើលលែងដឹងចៅអស់ហើយអណ្ដាតនេះចង់គេស្លាប់ប្រាយដូចអំបិលក៏អត់ដឹងតែប្រាយសាបក៏មិនដឹងតែសាបលែងចង់ដឹងរសជាតិអស់ណាវាគៀអនឹងត្រឡប់ទៅវិញប៉ាន់ភ្នែកមើលចៅមើលមិនសូវឃើញទេបអាសភៅធមមើលធមមើលមិនឃើញទេមើលមិនច្បាស់ទេសភៅធមចៅអីមើលមិនសូវច្បាស់មើលមិនសូវឃើញទេប៉ាន់បើលេខលុយម៉ោង2 10យប់ក៏យកដឹងលេខម៉ានដែរហើយយាយណាអឺអានឹងច្បាស់ចេះណាច្បាស់ចេះអានឹងមកពីយើងមានឆន្ទៈរៀបកៈស្រឡាញ់ពេញចិត្តប្រកាន់មមហើយຕົកនឹងអត់បាត់ទេខ្ញុំនៅតែមានសេចក្តីຕົកនឹងឬមួយទៀតអាត្មាចង់បញ្ជាក់ខាងដើមមិញណាມັນត្រឹមតែយើងប្រាថ្នារបស់អវ័យមួយហើយមិនបានរបស់នោះដូចចិត្តកើតទៅជាຕົកណាការបែកបាក់ព្រាត់ប្រាសនារីជួបជុំហើយព្រាត់ទៅវិញក៏ជាຕົកណាមានរូបល្អហើយចាក់ត្រុតត្រោមទៅវិញក៏ជាຕົកណារស់នៅឆ្លោះតោះតែងខ្វែងកំណត់មិនចោះសំរងគ្នាក៏ជាហេតុនាំឲ្យបាននៅសេចក្តីຕົកគិតគិតទៅຕົកទាំងអស់ហើយមួយថ្ងៃមួយថ្ងៃខ្វល់ដើម្បីតែរូបនឹងយើងអត់ដែលដឹងថាຕົករបស់រូបនឹងប៉ុណ្ណាណាឧទាហរណ៍ថាមួយថ្ងៃណាខ្ញុំរវល់នឹងរូបនឹងឧទាហរណ៍ថាមួយថ្ងៃធ្លាប់ឲ្យវា4ពេលមួយថ្ងៃនឹងឲ្យតែមួយពេលបំពេញទៅຕົកយើងនៅមិនសក់មែនទេហើយមួយថ្ងៃមនុស្សរវល់តែនឹងរូបណាណាតាទៅដោយតាទៅយាយដោយយាយនៅដោយចក្រានបាយព្រលឹមចេញចក្រានបាយថ្ងៃចក្រានបាយងាចក្រានបាយនៅដោយចក្រានបាយនឹងពុកប៉ពុកប៉តានោះទៅជួរស់ដកស្ទុំរីសៃរស៊ីលីសៃរែកពុនសំលុយកាក់ប្រាក់កាមកដើម្បីតុបតែងបានរបស់នឹងមកក្រានហូបក្រានចុកខ្លះក្រានអំសល់ទុកខ្លះក្រានដំកវលដំខ្សែកឲ្យម៉ែវាលម្អរូបនឹងមិនដោយសាររូបមែនទេណាហងកមកស្រក់ឆ្នាំក៏ដោយសារតែរូបអាយាយដាំបាយមួយថ្ងៃ4 5ពេលក៏មិនដោយសារតែរូបរវល់ខ្វល់ហើយបើចង់ស្លោសម្លោកកោផងរវល់តាំងពីព្រឹកទល់ល្ងាចជួនកាលយល់តាំងពីយប់ហីឲ្យវាស្អែកអត់ពងពងឲ្យសម្ញាន់មានដាល់យប់ហ្នឹងដល់ឃើញយីឲ្យវាស្អែកអញដូចចង់ស៊ីម្លោកោវិញហ្នឹងហើយចឹងឯងគិតមើលតែអ្នកណាមានទ្រពញោមតែអ្នកណាមានក្តាប់ចេកតែអ្នកណាមានក្តាប់ខ្នោអឺតែមីខឿនចង់ភូមិនោះមានទ្រពញោមបាញ់ដើរទៅជួបអត់នោះតែនោះមានក្តាប់ចេកតែនោះមានក្តាប់ខ្នោតផ្សំមួយថ្ងៃទល់ល្ងាចកាលណារវល់តែមួយនេះយើងកើតຕົកបាត់បងមួយថ្ងៃខ្វល់ដល់នឹងរូបហ្នឹងណាអត់ទៅណារួចពីរូបហ្នឹងទេព្រោះយើងអត់ដែលបានពិចារណាថារូបហ្នឹងផ្ដល់ຕົកឲ្យយើងណាតែយើងដឹងតែសក់មកពីយើងអត់បានគិតពិចារណាដល់ហ្នឹងសត្វតែប្រជុំទៅដោយຕົកគ្មានរឿងអីដែលអត់ຕົកទេណាឲ្យតែយើងពិចារណាតិចយើងដឹងថានាមមួយរូបប៉ាំងຕົកខាងនាមនឹងរូបហ្នឹងប្រជុំទៅដោយຕົកមួយថ្ងៃរវល់តែនឹងរូបហ្នឹងគ្រប់គ្នាឆ្លោះតោះតែងខ្វែងកំណត់កាប់ចាត់ចំណែនប្រចាំឈ្នានេះគ្នាក៏ដោយសារប្រកាន់អញប្រកាន់គេប្រកាន់រូបហ្នឹងបងកូនឆ្លោះម្ដាយឆ្លោះកូនកាត់កាលគ្នាចោលក៏ដោយសារតែទ្រព្យសម្បត្តិហ្នឹងដោយសារតែទ្រព្យសម្បត្តិប្រកាន់ហួងហែងថាហ្នឹងរបស់អញណាប្រកាន់ចំពោះរូបហ្នឹងណាឆ្លោះគ្នាក៏ដោយសារតែរូបបងតដើមប្រចាំចំណែនឈ្នានេះគ្នាក៏ដោយសារតែរូបផ្ដាល់សេចក្តីຕົកឲ្យយើងគ្រប់សពចឹងហើយបានព្រះលោកឲ្យរៀនពិចារណាលៀនលះនៅអត្តានេះកុំឲ្យប្រកាន់ចំពោះតួខ្លួនហ្នឹងណាសក់ក្រាន់តែសក់កូនក្រាន់តែកូនអញក្រាន់តែអញគេក្រាន់តែគេគ្មានសត្វគ្មានបុគ្គលគ្មានតួគ្មានខ្លួនគ្មានយើងគ្មានគេកាលណាយើងពិចារណាដល់ហ្នឹងយើងសក់ហ៎សក់ហ៎កុំឲ្យប្រកាន់មកដោយលោកចឹងអត់មានបាក់ទេខ្ញុំចង់គេយកទៅណាយកទៅបងណាមានកម្មសិទ្ធិរបស់អ្នកណាមួយចង់គេយកទៅណាក៏ទៅទៅញាតញោមមុនទៅណាក៏ទៅទៅញាតញោមចង់ប្រគេនចង្ហាន់ឆានក៏ឆានទៅបើមិនប្រគេនចង្ហាន់ឆានទេក៏ណាអត់ចឹងទៅចង់ប្រគេនសម្លក៏ដាក់ប្រហុកអុយងូងក
ក៏នៅតែឆ្ងាញ់អូណាសូគេមឡប្រៃដូចអំបិលសួរដូចកូនឆ្ងាញ់អត់ឆ្ងាញ់ណាយោមឆ្ងាញ់ឆ្ងាញ់រហូតបាទណាចង់អាម៉ៅមិនក៏នៅតែឆ្ងាញ់ដែរអត់មានដែរលោកណាថាអូញោមអាត្មាឆាន់កើតឯងញោមយកទៅវិញអត់ដែរមានលោកណាថាចង់សោះមែនទេឆ្ងាញ់ទាំងអស់បើម៉ៅយ៉ាងម៉េចក៏នៅតែឆ្ងាញ់ឃើញទេលោកអត់ដែរចេះប្រកាន់មមនឹងរឿងហ្នឹងទេអូណាបានប៉ុណ្ណារកប៉ុណ្ណឹងណាទទួលព្រមយកប៉ុណ្ណឹងមកលោះហើយអត់ចេះកើតទុកអត់ដែរចេះកើតទុកណាមានលោកណាដែលដែរចេះកើតទុកខ្វល់ចិត្តរឿងប្រពន្ធរឿងកូនរឿងគោរឿងកបីរឿងមន់រឿងទារឿងទ្របរឿងកវលរឿងខ្សែករឿងឆ្លុះគ្នាទៅដើមដីទៅដើមផ្ទះទៅដើមអីអត់ដែរមានទេអត់ដែរចេះខ្វាយខ្វល់រឿងទាំងអស់ហ្នឹងសោះមកពីលោកពិចារណាថាអានឹងមិនមែនរបស់យើងណាយើងមកមកខ្លួនទៅទេយើងទៅវិញក៏ទៅទៅទេមកម្នាក់ឯងទៅវិញក៏ទៅម្នាក់ឯងដូចអាបច្ចៈខាងដើមថាណាមកមាន3ក្នុងខ្លួនគឺអនិច្ចំទុក្ខំអនត្តាអនត្តានឹងមិនមែនយើងមិនមែនគេដែលអាបច្ចៈខាងដើមអត់មានយើងមានគេទេមកម្នាក់យើងទៅវិញក៏ទៅដល់ម្នាក់យើងដែរណាអ្នកខ្លះគេថាលោកគ្រូមកម្នាក់ឯងមិនអ្នកខ្លះកើតមកភ្លុះដល់3នោះអាមកកើត3នឹងក៏វាមិនមែនមកចេញម្ដងទាំង3ទេមែនទេយាយអូវាមកម្ដងមួយមុនក្រោយគ្នាមិនមែនមកឯណាម្ដងទាំង3ទេបងមែនទេយាយអូលោកវាមិនធ្លាប់កើតទេប៉ណ្ដឹងតែចឹងពួកបីជាភ្លុះ3ក៏មិនមកម្ដងទាំង3ដែរណាវាមកម្ដងមួយម្ដងមួយមានមុនមានក្រោយត្រូវតែមកមួយណាសច្ចភាពចឹងបើភាពប៉ិតត្រូវតែចឹងទោះបីជាមកក្នុងផ្ទៃម្នាក់ម្ដាយតែមួយក៏មកពេលវេលាមុនក្រោយគ្នាបន្តិចតួចណាធាតប៉ិតត្រូវតែចឹងណាចឹងយើងបង្ហាញគេបង្ហាញយើងតាំងតែពីយើងកើតមកបាត់ណាយើងកើតមកគឺកើតមកតែម្នាក់ឯងហើយកើតមកតែខ្លួនទៅទេពេលដែលយើងស្លាប់ទៅវិញក៏ណាស្លាប់ទៅតែម្នាក់ឯងទៅតែខ្លួនទៅទេដូចគ្នាអត់មានយកអីទៅសោះបងណាហ្នឹងហើយមកទៅទេអត់សំបីតែខោខ្លីមួយអត់មានផងបងញោមក៏ទៅទេអាត្មាក៏ទៅទេតែទេទាំងអស់គ្នាឥឡូវបង្វែរមករឿងយើងនេះ3ក្នុងខ្លួននាមរូបាំងអនិច្ចំនាមរូបាំងទុក្ខំនាមរូបាំងអនត្តាកើតមកត្រូវតែមានធម៌3នឹងគ្រប់គ្នាទាំងអស់អ្នកមានក៏មានធម៌3នឹងអ្នកក្រក៏មានធម៌3នឹងអ្នកល្អក៏មានធម៌3នឹងអ្នកអាក្រក់ក៏មានធម៌3នឹងពេញលក្ខណៈក៏មានធម៌3មិនពេញលក្ខណៈក៏មានធម៌3ណា3នឹងត្រូវតែមានគ្រប់គ្នាទាំងអស់ជាសមញ្ញលក្ខណៈធម៌ធម៌ជាមរតករបស់យើងគ្រប់គ្នាក៏ណាមានដូចគ្នាទាំងអស់អត់មានណាអត់ធម៌3នឹងឯងមានដូចគ្នាអ3ក្នុងខ្លួន4ក្នុងសាច់រាល់ថ្ងៃយើងប្រជុំដោយធាត4ដែលបានមករូបរាងមានមុខមានមាត់មានសាច់មានឈាមហ្នឹងប្រជុំដោយធាត4បតវៃអបោតេជោវយោធាតដីធាតទឹកធាតភ្លើងធាតខ្យល់បមាន4ហ្នឹងក្នុងខ្លួនបអាណារាវរាវទៅជាធាតទឹកក្នុងខ្លួនយើងមាន4ហ្នឹងបណាប្រជុំដោយធាត4ហ្នឹងអារាវរាវទៅជាធាតទឹកឧទាហរណ៍ដូចជាទឹកភ្នែកទឹកសបោទឹកមាត់ណាទឹកម៉ូតជាដើមលក្ខនឹងលក្ខបិចរៀបរាប់ទៀតទេណាអាហ្នឹងហើយធាតទឹកណាឥឡូវយើងរស់ក៏ដោយសារធាតទឹកហ្នឹងដល់តែស្លាប់ទៅវិញបូជាក៏ដោយបញ្ចុះក៏ដោយក៏ទៅព្រោះអាណារាវរាវទៅជាទឹកទៅណាធាតដីបានដល់ឆ្អឹងយើងនេះណាសាច់យើងនេះណាស្បែកយើងនេះសក់យើងនេះក៏ដល់ហើយធាតដីក៏បតវៃអបោតេជោហើយសួរតដឹកគុណព្រោះអាដីហ្នឹងថាសាច់ថាឆ្អឹងថាស្បែកថាសក់ចោះដល់តែខ្យល់ណាខ្យល់ដកដង្ហើមចេញចូលអោធាតទឹកទឹកមាត់ទឹកសបោអីចោះធាតភ្លើងទៅនៅក្នុងខ្លួនមនុស្សមិនដាច់គុណភ្លើងនឹងវានៅឯណាបងណាធាតភ្លើងគឺនៅក្នុងខ្លួនយើងនេះញោមពិចារណាមើលថាយើងហូបទៅរបស់ដូចទីហោតាហូបទៅផ្លែប៉មឬក៏ហូបទៅផ្លែចេកទេបងដល់មកវិញវាមិនមែនមកចេកមកប៉មទេតើណាក្តៅណាស់ក្នុងខ្លួនយើងហ្នឹងណាដាក់ទៅអាលាយទៅជារបស់អីផ្សេងសម្រាប់រំលាយអាហារហ្នឹងធាតក្តៅក្នុងខ្លួនយើងអីខ្លួនយើងមិនធម្មតាទេណាញោមណាឧទាហរណ៍តង្គុយក្នុងទីប្រជុំជនឬអង្គុយកន្លែងដែលអត់មានតង្ហល់មានម៉ាស៊ីនត្រជាក់អីជំនួយទេចំហាយចេញពីមនុស្សហ្នឹងមកអាហ្នឹងហើយគេឲ្យឈ្មោះថាតេជោធាតភ្លើងនៅក្នុងខ្លួនយើងនេះ
ណាបតវៃអបោតេជោយើងរស់នៅកើតមកប្រជុំដោយធាត4ត្រឡប់ទៅវិញក៏ទៅដោយធាត4ណា3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់នោះអា1កាត់ផ្ដាច់ហ្នឹងគឺមច្ចរាជហើយមច្ចរាជនេះអ្នកណាក៏ខ្លាចដែរពោកុំថាដល់ញាតញោមត្រូវខ្លាចមច្ចរាជតារៈទេនេះក៏ខ្លាចដែរតើណាគឺសក្តិស្លាប់ហ្នឹងអ្នកណាក៏ខ្លាចពធជនលើកលែងតែព្រះអរិយបុគ្គលលើកលែងតែព្រះអរហន្តបើនៅជាពធជនថ្នាក់ត្រឹមសោតានឹងក៏នៅតែខ្លាចសក្តិស្លាប់នឹងដូចគ្នាគ្រាន់តែថាអ្នកមានធម៌ពិចារណាហាត់ពុតលុតដំអប់រំចិត្តណាមិនសូវមានសក្តិຕົកខ្លាំងណាមិនសូវមានការប្រកាន់មងខ្លាំងទៅຕົកនឹងក៏វាតិចណាសក្តិខ្លាចនឹងក៏វាតិចប៉ុន្តែសម្រាប់ពធជនដែលមានមោហៈអវិជ្ជាមានកិលេសនឹងក្រាស់ខ្លាចសក្តិស្លាប់ណាស់ហើយមនុស្សរាល់ថ្ងៃដែលចេះធ្វើបុណ្យសន្សំកុសលរាល់ថ្ងៃហ្នឹងថាមកពីខ្លាចសក្តិស្លាប់ហ្នឹងបានចេះធ្វើបុណ្យបើសិនជាអត់មានសក្តិស្លាប់ហ្នឹងមនុស្សរស់រហូតអាត្មាថាដូចគ្មានអ្នកចូលវត្តទេមែនទេចាអត់មានអ្នកចូលវត្តទេបរោះរហូតនោះអាប្រហែលស្លាប់គ្រប់ពេលគ្រប់វេលាប៉ុណ្ណឹងហើយនៅតែមនុស្សធ្វើអាក្រក់ងាឆ្លក់តក់តែងខ្វែងកំណត់កាប់ចាក់បោះណាជេរបចោលដៀលថ្មែគ្នាព្រឹកល្ងាចអាស្លាប់ប៉ុណ្ណឹងមានសក្តិស្លាប់នៅនឹងមុខប៉ុណ្ណឹងហើយនៅតែមនុស្សធ្វើអាក្រក់ចុះបើអត់មានសក្តិស្លាប់ណាមនុស្សរស់រហូតវិញប៉ាលេះសំអត់មានអ្នកធ្វើសក្តិល្អទេណាហើយសក្តិស្លាប់នេះកាលណាប្រតិឋានចំពោះបុគ្គលណាមួយហើយយើងអត់អាចកិច្ចផុតរត់រួចបានទេកិច្ចទៅណាក៏អត់រួចដែរកិច្ចទៅណាក៏អត់រួចដែរទោះអ្នកមានណាវេលាមានលុយមានឡានមានអ្វីអ្វីគ្រប់សពបែបយ៉ាងទាំងអស់ក៏សម័យនេះគេអាចជិះអាប៉ូឡូឡើងដល់ឋានប្រចាំក៏នៅតែកិច្ចពីសក្តិស្លាប់មិនរួចចុះដល់បាតដាលឋានសមុទ្រក្រោមបាតដាលសមុទ្រនោះក៏មិនអាចកិច្ចពីសក្តិស្លាប់ឲ្យរួចព្រោះម៉េចបានមកថាអញ្ចឹងមកធ្លាប់លើករឿងកតិលោកណែនិយាយពីយាយតាពីរនាក់គាត់ក្រញោមក៏ណាបានគ្នាជាប្រីប្រពន្ធដល់ក្រអត់សូវមានទ្រព្យសម្បត្តិទេហើយដល់ចាស់ទៅយាយឯណែគាត់ក៏ចេះតែស្រីក៏អញតាំងពីបានឯងមករហូតតែខោមកសម្រាប់ស្លៀកចង់បានទេបងបានគ្នាមកនឹងអញចេះតែទ្រាំនៅនៅទេបងវិជ្រលឲ្យបានគ្នាចប្រៃប្រពន្ធហើយយាយចេះល្អួតបងព្រឹកល្ងាចព្រឹកល្ងាចណាបើអញនៅក្មេងអញលែងចោលមកហីយាយចិត្តខ្លាំងដែរណាញោមតានេះក៏ដូចប្របាក់ចិត្តណាដល់ប្រពន្ធថាអញ្ចឹងទៅដូចប្របាក់ផ្លូវចិត្តបងថ្ងៃមួយក៏ដូចតប់ប្រមល់ប្របាក់ចិត្តពេកណាគាត់ទៅសម្រានក្រោមដើមកសាំងមួយណាសម្រានកងថ្ងាសដើរចេញផុតពីផ្ទះទៅទៅសម្រានកងថ្ងាសណាមុននឹងលោកហ្នឹងគាត់បានតាំងចិត្តទៅអោលោកអ្នកមានរទ្ធិអំណាចរុក្ខទេវតាក្តីភូមិទេវតាក្តីអាកាសទេវតាក្តីលោកអ្នកមានបុណ្យរទ្ធិអំណាចទាំងឡាយបើអាណិតកូនអាណិតចៅណាសូមឲ្យកូនចៅមុននឹងស្លាប់ទៅបានរស់សบายចិត្តអង្គីម្ដងផងឲ្យមានអីឲ្យស្លាប់បើបានសบายចិត្តតែមួយថ្ងៃឲ្យស្លាប់ក៏អស់ចិត្តដែរបងកាលណាគិតចឹងដេកទៅមកភាំងទៅទេវតាមកពយល់សពណ៎ណែតាណែបើតាឯងវដាក់លក្ខខណ្ឌដល់ប៉ុណ្ណឹងហើយឥឡូវតកាយយកមាសមកពីងណានៅកន្លែងនេះកន្លែងនោះភ្ញាក់ពេលដេកឡើងតកាយកន្លែងគេបញ្យល់សពហ្នឹងបានមាសមកពីងហ្នឹងមែនហើយមនុស្សយើងកាលនៅក្រចេះស្គាល់ម៉ែស្គាល់ឪចេះស្គាល់បុណ្យស្គាល់វត្តប៉ុន្តែកាលណាមានបុណ្យមានស័កមានលុយមានទ្រព្យហើយអត់សូវនឹកឃើញបុណ្យនឹកឃើញសេចក្តីល្អទេគឺដឹងតែសុបាយភ្ញាក់ច្រើនចឹងណាបឋជនយើងដល់ឲ្យបានលុយមកមិនមែនគេប្រាប់ថាអ្នកឯងយកលុយពាក់កដាលយកទៅសុបាយចុះប៉ុន្តែពាក់កដាលទៀតយកទៅណាយាយគេឲ្យយកទៅណាយកទៅធ្វើបន់ណាព្រោះជីវិតអ្នកឯងរស់បានតែ7ថ្ងៃទេរាប់ពីថ្ងៃហ្នឹងទៅបាន7ថ្ងៃអញ្ចឹងទ្រព្យសម្បត្តិពាក់កដាលយកទៅសុបាយទ្រព្យសម្បត្តិពាក់កដាលទៀតយកទៅធ្វើសក្តិល្អណាចែកទានធ្វើបន់ដល់ឲ្យបានលុយហ្នឹងមកមានអ្នកឃើញធ្វើបន់ហើយណាខ្ញុំគិតតែសុបាយក្អាកក្អាយរីករាយផឹកស៊ីសុបាយពីអ្នកយាយតាហ្នឹងបង
ដល់ពងអាផឹកសបាយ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 ស្រាប់ឲ្យគៀកថ្ងៃអូយាយវាអញគេបញ្យលសពឲ្យទ្រាប់នឹងមកគេថានៅដល់7ថ្ងៃឥឡូវថ្ងៃនេះថ្ងៃទី6ហើយណានៅឲ្យមួយថ្ងៃទៀតអញស្លាប់ហើយចង់ធ្វើម៉េចហើយយាយនេះគាត់លើកថាម៉េចអីខ្សលខ្សែកកង្វល់ទ្រាប់ប៉ុណ្ណឹងអាងាប់នឹងវាខ្លាំងអីជាងអញបើយាយគាត់ថាអញ្ចឹងអាស្លាប់នឹងវាខ្លាំងអីជាងអញឯងកុំទៅភ័យទ្រាប់យើងប៉ុណ្ណឹងហើយហៅអ្នកស្រុកអ្នកភូមិតេញអាក្រាល្អល្អមកវាយធ្វើឡាំងមួយយ៉ាងធំដាក់កន្ទេលដាក់ខ្នើយដាក់មុងដាក់ស្រ្កីដាក់ម្ហូបដាក់អង្ករដាក់អំបិលដាក់ម្ហិចអីក្នុងហ្នឹងឯងទៅចូលក្នុងហ្នឹងទៅខ្ញុំឯវាយឡាំងនឹងផ្ជិតវិញហើយទម្លាក់ឯងចូលទៅក្នុងសមុទ្រចាំថ្ងៃទី8ខ្ញុំលើកមកគាត់គិតថាអញ្ចឹងគាត់គិតថាតាខ្លាំងអីជាងគាត់ស្រ្កីស្លាប់ហ្នឹងហើយដល់តានេះយាយថាអញ្ចឹងហើយគេវាយឡាំងមួយធំស្អាតចិត្តឆឹងកុំឲ្យទឹកចូលបានដាក់ខ្នើយដាក់មុងដាក់ភួយដាក់អីក្នុងហ្នឹងទៅដាក់អង្ករដាក់ស្រ្កីដាក់ម្ហូបអីក្នុងហ្នឹងទៅដាក់តាចូលក្នុងហ្នឹងវាយផ្ជិតឡាំងហ្នឹងវិញចងខ្សែទម្លាក់ចូលក្នុងសមុទ្រចាំថ្ងៃ8មកចាំលើកគាត់ណាផត់ថ្ងៃទី7ហ្នឹងផត់ដល់ស្រ្កីស្លាប់ដល់បោះចូលក្នុងសមុទ្រទៅទម្លាក់ទៅដល់ថ្ងៃទី8លើកមកវាមិនមែនមកតាណាបងអាក្បាលទៅដូចក្បាលទៅជើងទៅតែជើងដៃទៅដល់ដៃនោះបងណាវាបែកផ្នែកគ្នាអស់ណាស្លាប់មិនដឹងស្លាប់តាំងពីពេលណាអត់ទាន់ទេរឿងហ្នឹងគេចង់បញ្ជាក់ឲ្យយើងពិចារណាថាស្រ្កីស្លាប់នេះបងកម្មកយេមរណៈបើកម្មនឹងវាកាត់ផ្ដាច់ឲ្យវាត្រូវតែស្លាប់រត់ទៅណាក៏អត់រួចអាយុកយេនមរណៈបើអាយុនឹងវាអស់ហើយរត់ទៅណាក៏អត់រួចបញ្ញកយេនមរណៈបើបុណ្យនឹងវាអស់ហើយក៏រត់ទៅណាអត់រួចតើណែអាយុនឹងអស់ក៏រត់ទៅណាអត់រួចកម្មនឹងវាត្រូវមកកាត់ផ្ដាច់ហើយរត់ទៅណាក៏អត់រួចណាហើយអាកម្មមកកាត់ផ្ដាច់ស្លាប់របៀបម៉េចឧទាហរណ៍តើដើរគេបាញ់សម្លាប់ណាដើរដើរគេកាប់សម្លាប់ឡើងចុងថ្នោតធ្លាក់ចុងថ្នោតជិះម៉ូតូឡានបុកចុះទឹកលង់ទឹកអាហ្នឹងគេឲ្យឈ្មោះថាកម្មកយេនមរណៈណាសត្វនឹងស្លាប់ដោយសារកម្មនឹងវាមកកាត់ផ្ដាច់អាពាក្យថាកម្មមកកាត់ផ្ដាច់គឺស្លាប់ទៅអត់ស្រួលបើទៅប្របាកបើអាទៅប្របាកអានឹងឯងកម្មកាត់ផ្ដាច់ណាបើទៅស្រួលឧទាហរណ៍ថាសម្ញសម្ញទៅផ្លឹងណាអត់ដែរចេះផ្ដាល់ទុកឲ្យកូនឲ្យចៅប្របាកអីដល់ខ្លួនស្លាប់ទៅឯងណាអង្គុយអង្គុយទៅផ្លឹងបើសម្ញសម្ញទៅផ្លឹងអានឹងគេឲ្យឈ្មោះថាអាយុកយេនមរណៈឬបញ្ញកយេនមរណៈគាត់អស់អាយុឬក៏អស់បុណ្យណាប៉ណ្ណាគេបាញ់សម្លាប់គេកាប់សម្លាប់ធ្លាក់ចុងថ្នោតឡានបុកអីអានឹងសិតតែណាកម្មនឹងវាមកកាត់ផ្ដាច់អញ្ចឹងបើសត្វនឹងកម្មមកកាត់ផ្ដាច់ហើយអាយុនឹងវាអស់ហើយបុណ្យនឹងវាអស់ហើយរត់ទៅណាក៏អត់រួចដែរហើយមេគ្រូយូរទៅលែងឮទៅលែងឮទៅញោមចេះប្រឹងស្រែកស្រែកលែងចង់រួចហើយអញ្ចឹងបើយើងដឹងតែស្លាប់ណាមានគ្រប់គ្នាណា3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់នឹងគឺសេចក្ដីស្លាប់មកកាត់ផ្ដាច់យើងគ្រប់គ្នាទាំងអស់ណាអត់មានអ្នកណាកិច្ចផុតរត់ឲ្យរួចអំពីសក្តិស្លាប់នឹងទេបងហើយថ្មបច្ចៈខាងដើមថាមកពីមានសក្តិស្លាប់នឹងហើយបានដាស់សតិសំបច្ចញ្ញៈហិរិអតបៈសម្រាប់សត្វលោកខ្លះឲ្យចេះខ្លាចបាបចេះក្រែងបាបចេះកោតនៅទង្វើអាក្រក់ណាចេះធ្វើបន់សន្សំកុសលនឹងមកពីមានឫសគល់ធំបំផុតគឺសក្តិស្លាប់នឹងណាបើសត្វលោកទាំងអស់អត់មានសក្តិស្លាប់ម្លេះសំសត្វលោកទាំងអស់អត់ចេះសន្សំសក្តិល្អទេបានមកមើលតកូនចៅយើងរាល់ថ្ងៃចូលទៅក្នុងវត្តនឹងដូចមិនមែនទៅធ្វើបន់ដើម្បីបានបន់ទេញោមបងមើលទៅណាណាថ្វាយបង្គំព្រះមិនមែនមើលទៅព្រះមិនមែនចិត្តនៅព្រះទេថ្វាយបង្គំព្រះអញ្ញឹមដាក់កាមេរ៉ាណាថ្វាយបង្គំលោកអញ្ញឹមដាក់កាមេរ៉ាប្រគេនចង្ហាន់លោកអញ្ញឹមដាក់កាមេរ៉ាអាត្មាធ្លាប់ម្ដងហើយបងណាគេប្រគេនចង្ហាន់គេហុចមកហោគេគេអីគេមិនមើលមកយើងឯនេះយើងលូកដៃទទួលទៅគេទាញទៅចេះគេឡាយមើលទៅកាមេរ៉ាញឹមដាក់កាមេរ៉ាយើងនេះយកលើកដៃទៅទទួលគេនោះហើយគេទាញចេញតែញឹមដាក់កាមេរ៉ាឯនោះគេមិនមើលលោកឯនេះណាណាដកដៃមកវិញអៀនទេតាញោមបងណាហ្នឹងហើយថ្វាយបង្គំព្រះសំពះកាមេរ៉ាថ្វាយបង្គំព្រះសង្ឃសំពះកាមេរ៉ាប្រគេនលោកសំពះកាមេរ៉ាណាថ
ថើបម៉ែនេះថើបដោយសារបានកាមេរ៉ាថតឲ្យគេដឹងថាស្រឡាញ់ម៉ែថើបមកខ្សើតទៅឥឡូវយាយសំនាងដែរបានគេថើបញឹកតិចឲ្យតែមកផ្ទះគេថើបមកផ្ទះគេថើបថើបឲ្យគេថើបដាក់កាមេរ៉ាណាប្រាប់គេប្រាប់ឯងថាស្រឡាញ់ម៉ែណាស្រឡាញ់អូនណាបានមកខ្សើតនឹងវិញទេបានមកខ្សើតនឹងទេប៉ណ្ណកុំភ្លេចថាម៉ែថើបយើងនេះថើបតាំងពីបាតជើងក្ហមទៅញ័ររហូតទល់ចំណាស់ហ្នឹងក៏នៅតែថើបដែរនៅយាយណាអូណាហើយបើស្រោចទឹកឲ្យគេឥឡូវនេះគេស្រោចទឹកឲ្យយើងម្ដងដោះសាប៊ូលុចឲ្យយើងម្ដងដាក់ដល់មេគ្រូហៅគេមកមើលគ្រប់គ្នាបងងូតទឹកឲ្យយើងម្ដងសោះអាត្មាចេះតែគិតបងណាយើងងូតទឹកឲ្យគេតាំងពីមកផ្ដាល់ជោគខ្លួនណារហូតរែកទឹកទាំងពីងឲ្យវាងូតរហូតដល់កំឡោះកំមុំនេះបើងូតនោះមិនដឹងថាងូតប្រមាណពាន់សាទេប៉ិនដែរចេះដាក់មេគ្រូហៅអាណាមកមើលនេះមែនទេយាយបងដល់ឯគេងូតទឹកឲ្យយើងវិញដាក់មេគ្រូឲ្យមើលគ្រប់គ្នាបើបានងូតទឹកឲ្យម៉ែហ្នឹងដោះមុខគេហ្នឹងទៀតហ្នឹងហើយផ្លាស់ខោផ្លាស់អោនេះមុខគេហ្នឹងណាហ្នឹងហើយឥឡូវស្អីស្អីនៅមើលតែកាមេរ៉ាហ្នឹងខ្ញុំបងហើយមិនមែនថាថ្វាយគុំព្រះប្រគិនលោកអីអោបម៉ែអោបអោជូនម៉ែជូនអោហ្នឹងតែញឹមដាក់កាមេរ៉ាទៅសំបីតែឆ្លោះគ្នាជេរគ្នាប្តីប្រពន្ធវាទៅក៏ថតកាមេរ៉ាឲ្យគេមើលដែរណាវិញទំនើបមែនតែនទៅខ្ញុំបងណាអាការត្រូវគ្នាតបោក៏ថតកាមេរ៉ាបង្ហោះប្រាប់គេដល់ទៅពេលឆ្លោះគ្នាលែងគ្នាជេរបញ្ចោគ្នាក៏ជេរដាក់កាមេរ៉ាណាសំបីវាទំនើបមែនតែនទៅខ្ញុំបងណាហ្នឹងហើយចឹងបច្ចៈញាតញោមនៅតាថាសម័យអប៉ូឡូបងហ្នឹងហើយសម័យនេះសម័យកុងជីរ៉ឺហើយណាចឹងបានជាពាក្យចាស់លោកថាខែរះឆ្លងផ្លូវកូនកើតមុនឪពោតាដើរលេងអូណាឥឡូវនេះគេពោយាយដើរលេងហ្នឹងមិនមែនយាយពោគេទេអូណាកាលពីមុនយើងនៅកាកូនយើងនៅពីតូចឪទៅណាម៉ែទៅណាងាទៅតាមបាប់ឡើងក៏ចង់កនេះបងណាចង់ផ្លែអស់ឲ្យកនឹងតិចយួរទៅនេះតិចយួរទៅនោះឥឡូវគេពោយើងដើរលេងបើគេមកពីម្ពិញគេចង្អល់ប្រាប់ម៉ែម៉ែឯងមើលនេះនេះប្រទេសសិង្ហបុរីនោះវិញចម្រើនចេះហោះអាមេរិកនោះវិញចម្រើនចេះហោះប្រទេសចិននោះវិញចេះគេចង្អល់ប្រាប់យើងគេនាំយើងដើរលេងមែនទេបើនិយាយនៅដល់ផ្ទះគេមអេសនឹងមានបានទៅសិង្ហបុរីអីក្រើនគេចង្អល់ប្រាប់ណាហ្នឹងហើយបានធ្វើមកចង្អល់ប្រាប់ហ្នឹងហើយយើងនេះវាទៅតោះបីជាសម័យគេវាដល់ណាក៏យើងនៅតែប៉ុណ្្នឹងដែរមែនទេយាយណានៅប៉ុណ្្នឹងអូណានៅតែស្លៀកសំពត់ប៉ះខោដាច់ហ្នឹងចង់អាគេទំនើបមិនក៏ឯងនៅតែសំពត់ប៉ះខោដាច់ស្បែកជើងតកណាត់ហ្នឹងអញ្ចឹងបានអាត្មាបញ្ជាក់ថាស្ត្រីដែលល្អបំផុតក្នុងចិត្តយើងជាកូនចៅនេះបើតោះបីជាស្ត្រីនោះមានរូបសម្បត្តិស្អាតដូចទេពតិដាណាបុរសនោះមានរូបសម្បត្តិស្អាតដូចទេវបុត្រតែបុរសនោះមិនប្រសើរស្មើនឹងលោកឪពុកដែលមានស្បែកជ្រួញភ្នែកស្វាងកម្លាំងថយទៅណាក៏ជើង4ទៅណាក៏ភ្នែក3នឹងទេទៅណាក៏ជើង3ភ្នែក4នឹងទេណាតាចំណាស់ដែលជាឪពុករបស់យើងនេះណាស្ត្រីដែលល្អដូចទេពធីតាក៏មិនប្រសើរស្មើនឹងម្ដាយដែលសម្ពុតប៉ះខោដាច់នឹងដែរហើយឈ្មោះអ្នកដែលល្អបំផុតទោះបីជាស្ត្រីនោះមានឈ្មោះថាគុនធាក្តីមានឈ្មោះថាចរិយាក្តីមានឈ្មោះថាបុផាក្តីមានឈ្មោះថាគុនធាក្តីទោះបីជាឈ្មោះនឹងពីរោះយ៉ាងណាក៏ដោយមិនប្រសើរស្មើនឹងឈ្មោះមួយឃ្លាគឺអ្នកម្ដាយម្ដាយយើងនឹងពីរោះជាងឈ្មោះអស់ហ្នឹងណាបុរសដែលមានឈ្មោះពីរោះមិនថាឈ្មោះសង្ហាក្តីឈ្មោះភៈក្តីដូចថ្មនេះក្តីបើប៉ិនភៈក្តីនឹងវាព្រោះឲ្យស្ដាប់មួយផ្លែតប៉ិនប្រយ័ត្នតបាត់ស្អីមិនដឹងទៅអីណាហើយភៈភៈហ្នឹងវាមកបងក្តីក្តីហ្នឹងវារឿងបោកចូលគ្នាមកលោកមករឿងណាហ្នឹងហើយកុំប្រែក៏កុំកាត់ប្រយោគណាកាលណាបញ្ជាក់ថាបើយើងប្រែរួមតែម្ដងភៈក្តីហ្នឹងមានន័យថាអ្នកស្មោះស្មោះហើយបើស្មោះដល់ខ្លួនឯងទេវាគ្មានអ្នកទី2មកស្មោះជាមួយទេតើណា
ណានៅតែម្នាក់ឯងចឹងចឹងទោះបីជាឈ្មោះនឹងវាឈ្មោះសង្ហាក៏ដោយឈ្មោះពិរោះក៏ដោយឈ្មោះណាសម្បត្តិក៏ដោយឈ្មោះមានក៏ដោយឈ្មោះពេជ្រក៏ដោយឈ្មោះផ្កាយក៏ដោយឈ្មោះនឹងមិនពិរោះប្រសើរស្មើនឹងឈ្មោះមួយម៉ាត់គឺលោកឪពុកលោកឪពុកនឹងអ្នកម្ដាយពីរម៉ាត់នេះពិរោះណាស់ដែលយើងគូកប់បីដកជាប់ក្នុងចិត្តរបស់យើងអត់មានឈ្មោះណាពិរោះស្មើនឹងឈ្មោះពីរម៉ាត់នេះទេហើយក៏អត់មានស្ត្រីបុរសណាដែលស្អាតក្នុងចិត្តយើងស្អាតជាប់ចិត្តគឺលោកឪពុកអ្នកម្ដាយរបស់យើងនេះដែរអរដែលកូនចៅប្រុសស្រីទាំងអស់ត្រូវចងចាំក្នុងជីវិតរបស់យើងណាហើយគោរពបដិបត្តិប្រតិបត្តិក្រាបសំពះនមស្ការទុកជាស្រែបន់មកគិតថាកូនចៅប្រុសស្រីសំណាងណានៅជាមួយម្ដាយឪពុកតាំងតែពីនៅរស់ក៏យើងអាចទៀមទាបន់កុសលពីគាត់បានស្លាប់ទៅហើយក៏នៅតែយើងអាចទៀមទាសេចក្តីសុខនឹងយកបន់កុសលពីលោកបានទៀតនៅរស់យកបន់ពីលោកអមិតសុំសេចក្តីសុខពីលោកអមិតយកបាយមកមកស្រាក់ម៉ែអាសុំខ្ចីមេមន់មកឯងមួយឲ្យមេមន់ទៅមួយឥឡូវនេះអត់មានចាំបាច់ពេលណាទេមែនទេអត់តាន់ភ្នែកហ្នឹងយកបាយមកមកស្រាក់សុំខ្ចីលុយម៉ែឯង400,000ទៅសងតុងទីនគេសិនឲ្យ400,000ទៅទៀតមែនទេសុំអីឲ្យនឹងបច្ចុប្បន្នហ្នឹងសុំសេចក្តីសុខពីលោកឲ្យសេចក្តីសុខសុំនេះឲ្យនេះសុំនោះសុខឲ្យនោះណាឲ្យតាមតម្រូវការដែលកូនចង់បានបងហើយអាចយកបុណ្យកុសលពីគាត់ទៀតមិនត្រឹមតែជាព្រះជាទេវតាទេជាធនាគារមួយដ៏ធំតនីគាខាងក្រៅបើយើងយកលុយដុល្លារទៅដាក់ដកបានតដុល្លារយកលុយខ្មែរទៅដាក់ដកបានតខ្មែរហើយសៅអាទិត្យដកបានត1,000 ដុល្លារទេប៉ុន្តែសម្រាប់ម៉ែសម្រាប់ឪនេះយើងអត់ដែលយកលុយទៅដាក់ជាមួយគាត់ទេបងប៉ុន្តែឯងចង់បានដុល្លារឲ្យម៉ែរត់តដុល្លារយកមកឲ្យចង់បានខ្មែរឲ្យគាត់រត់តខ្មែរមកឲ្យមែនទេយាយអូណាកូនចង់បានអីរត់ឲ្យនឹងតាមដំណើការហើយយើងអត់ដែលចេះយកលុយទៅដាក់ជាមួយគាត់100ទេហើយបើខ្ចីវិញគឺខ្ចីរហូតអត់ដែលចេះទុំសោះអត់ដែលទុំទេកូនខ្ចីយើងអត់ដែលទុំសោះមែនទេយាយអឺប៉ណ្ណៅរ៉ាញឹមបោះញឹមបោះណាចង់ខ្ចីអត់ដែលទុំក៏នៅរ៉ាញឹមសប្បាយចិត្តអូណាយាយគាត់សើចទៅត្រូវរឿងកូនខ្ចីអត់ដែលទុំទេប៉ណ្ណៅរ៉ាសប្បាយចិត្តអូណាហើយបើធ្វើចំនួនជាមួយអ្នកក្រៅដាក់ទុនតិចតែចំណេញមកវិញច្រើនតែបើធ្វើចំនួនជាមួយកូនវិញអត់ដែលចំណេញទេមែនទេមួយឆ្នាំវាមកលេងយើងម្ដងឬពីរដងចាំមើលវាចំណេញអីខ្លះមកនិយាយម៉ាត់ហ្នឹងមិនដែលនិយាយទេខាននិយាយយូរហើយអតិថិជនមួយឆ្នាំគេមកលេងម្ដងខ្ញុំបិណ្ឌឬចូលឆ្នាំមកម្ដងហ្នឹងនំប៉ាំងមួយស្បោង2ដល់10នំប៉ាំងថា5,000ចុះវាមិនដែលទៅទិញអានំប៉ាំងល្អនៅក្នុងទូកញ្ចក់ទេវាទិញតែអាស្វិតតាត់នៅកឆេមុខគេហ្នឹងណារើសមកបាន2ដល់10ហ្នឹងមកអាត្រូវខ្យល់ទៅដៃ1700ហ្នឹងចឹង7 10ដងវា70 7 214ទៀតវាស្មើនឹង8,400បងនំមួយស្បោងហ្នឹង8,400ណាចឹង8,400ជូនលុយយាយមក10ដុល្លារទៀតវាស្មើនឹង48,400បើអញ្ចឹងហ៎យាយណាអឺចូលឆ្នាំបាន48,400ណាភ្ជុំមកទៀតបាន48,400ទៀតឥឡូវយាយតែចូលឆ្នាំមួយចោះមួយឆ្នាំវាមក2ដងមួយឆ្នាំយើងបាន48,400ចាំមើលវាចំណេញអីខាតមុននឹងគេមកណាគេតេពីម្ពិញមកហើយបាត់ម៉ែអាចូលឆ្នាំឆ្នាំហ្នឹងខ្ញុំទៅលេងផ្ទះណាម៉ែណាប៉ណ្ណែម៉ែឯងកំភ្លេចខ្ញុំនាំអាមិត្តភក្តិខ្ញុំមកកពតមកម្នាក់មកអាប៉ុងចាននោះម្នាក់មកអាប៉ុងស្ពឺម្នាក់មកសងសាខ្ញុំទៅម្នាក់ទៀតណាអញ្ចឹងសរុបទៅវា5នាក់មេមន់ម៉ែឯងកំអាលក់ណាតេຕົកហើយមុនបាត់ណាមេមន់ម៉ែឯងកំអាលក់មកដល់ជូនម៉ែ48,400ចាំមើលវាចំណេញអីខាតជូនហើយគេគាត់ថាជូននឹងតាមស្រួលអត់បាននៅជូនម៉ែខ្លួនឯងបកើតទៀតឲ្យតែកូនភាសាប្រពន្ធនេះជូនគេម៉ូតូប្រែនតលិចតកើតបានមិត្តភក្តិមក6 7អ្នកជុំគ្នាមកបាន2 3កែមកជុំដល់ហ្នឹងមេមន់យាយអស់ថ្ងៃទី1អស់2អស់មេមន់2ដល់ពេលថ្ងៃទី2ថែម2ទៀតណាអងថ្ងៃទី3ថែម2ទៀតហើយអាថ្ងៃទី1នៅលុយមិនអីទេបើតែង3 4កេះវាមិនតាន់អស់ថ្ងៃទី2ដូចរៀងស្បើយទៀតសុំខ្ចីម៉ែឯងភ័យរៀលមកប្រកបប្រមាណ3កេះបង
ណាដកពីម៉ែតំ20រៀល80000ថ្ងៃទី3វាអស់លេងហើយសុំខ្ចី2 100000មកម៉ែបាន3កេះយក2 100000ទៅទៀតថ្ងៃទី2យក20យក8 20រៀល80000មកអញ្ចឹងថ្ងៃទី2 2ទៅ100000ទៀតវាស្មើនឹង200000គត់200000គត់ណានិយាយគិតទៅជាមួយចំណេញហេខាហើយគេឲ្យយើងប្រមាណអញ្ចឹង2ថ្ងៃហ្នឹងក៏ខ្ចីយើងអស់200000 200000មេមន់យើង6ទៀតបើមួយថ្ងៃ2មួយថ្ងៃ2 3វា6អញ្ចឹង1យ៉ាងតិច2700027000យាយគុននឹង6ដកឃើញបងណា6 2ដង120000គត់7 6ដងស្មើនឹងប្រមាណ72 14 8 21 9 23 5 35 6 42ទៀត42បូកនឹងបងណា2ទៅ100000បើ42000បូកនឹង2ទៅ100000វាស្មើនឹង6ទៅ102000 6ទៅ102000លុយខ្ចីយាយ2ថ្ងៃនឹង200000វាស្មើនឹង362000 362000ទឹកយាយ6 7ពីងឲ្យគេបូមដាក់មួយពីង2 5000មួយពីង5000នឹងទៀតប្រមាណទៀតបងណាឧទាហរណ៍ថា6ពីងវាអស់30000ទៀតបងណាអញ្ចឹង360000ណា4000បូកជាមួយនឹង30000ទៀតវាស្មើនឹង394000ពេលចាញ់ទៅវិញនិយាយកាប់ដងពីធ្លាយទៅហើយសង្កមកបេនឹងទៀតវាអស់ប្រមាណនិយាយគិតមើលណាគិតយ៉ាងតិចក៏$100ជាងដែរមែននិយាយមកម្ដងអស់400000ជាងឯងគេជូនយាយបានប្រមាណហាពីដើមមិញមកនិយាយជូនបានប្រមាណយាយ48000 48000ឯងដងអស់400000ចំណេញឯងខាតចំណេញនៅយាយថាចំណេញនៅចំណេញនោះបងនៅចំណេញហ្នឹងហើយចំណេញលោតជាមួយកូនណាដែលចេះខាតសោះបងនៅតែចំណេញណាហើយតិចលោថាគេត្រៀមមេមន់ឲ្យຕົកហ្នឹងតិចថាយាយបានមិនតិចទៅអត់ទេអង្គុយបិឈរជង្គង់លេបទាំងមាត់អាណាគេហៅឯងផឹកគេផឹកគ្នាគេនោះណាហ្នឹងហើយអញ្ចឹងបានអាត្មាបញ្ជាក់ថាតនយើងទាំងអស់គ្នានៅសន្សំសេចក្តីកោកើណានៅទៀមទាបនកុសលពីគាត់កើត្រូវយកបនពីគាត់កុំស្គាល់តែបនក្រៅផ្ទះអាបនក្នុងផ្ទះនេះអត់ស្គាល់ម៉ែឪនេះថ្មិញនៅពិសាបានដៃនៅត្របំពង់កនៅប្រឈមមាត់នៅតាពីបានហ្នឹងប្របីដែរយើងត្រូវរួមរួមគ្នាសាមគ្គីគ្នាខំច្រាក់ដៃគ្នាយកបន់យកកសល់ពីគាត់ណា